សម្ដេចតេជោហ៊ុនសែនប្រកាសគាំទ្រការកែតម្រង់តែមិនគាំទ្រការរៀបចំណាដែលខ្វះការឲ្យតម្លៃសម្រាប់មនុស្សដែលខំធ្វើការក្នុងរយៈពេលកន្លងមកនៅថ្ងៃពុធទី30ខែសីហាឆ្នាំ2023សម្ដេចតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីកម្ពុជាបានបង្ហោះសារដែលមានខ្លឹមសារទាំងស្រុងថាខ្ញុំបង្ហោះសារដែលខ្ញុំនិយាយក្នុងអង្គប្រជុំដើមអាណត្តិទី6ឆ្នាំ2018ដើម្បីជាការរំលឹកដល់មន្ត្រីបន្តវេនតាមស្ថាប័នសូមឲ្យមានការប្រុងប្រយ័ត្នលើភាពអគុណធម៌សម្រាប់ការរៀបចំមន្ត្រីក្នុងអាណត្តិថ្មីបន្ថែមលើបណ្ដាំរបស់ខ្ញុំកាលពីល្ងាចថ្ងៃទី10សីហាឆ្នាំ2023ពេលជួបជុំមុនពេលគណៈរដ្ឋមន្ត្រីថ្មីត្រូវបានរៀបចំខ្ញុំគាំទ្រការកែតម្រង់តែមិនគាំទ្រការរៀបចំណាដែលខ្វះការឲ្យតម្លៃសម្រាប់មនុស្សដែលខំធ្វើការក្នុងរយៈពេលកន្លងមកហើយត្រូវបានដុតចេញដោយគ្មានមូលហេតុដែរការនេះដែលល្អហើយត្រូវធ្វើឲ្យល្អកាន់តែល្អទៅទៀត